បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាពាក្យដែលតកតនឹងសម្ភារៈនៅក្នុងមេរៀនទី1នឹងបន្តទៀតហើយអញ្ចឹងបងប្អូនមើលមកកាន់ពាក្យទី1នៅក្នុងមេរៀនយើងនេះតែម្ដងណាបាទពាក្យទី1យើងអានថា mat ណា mat បាទ mat ប្រែថាកន្ទេលបាទពាក្យទី2គឺ rug បាទគឺប្រែថាកម្រាលព្រំពាក្យទី3គឺ mattress ប្រែថាពូកគឺពូកសម្រាប់ដេកហ្នឹងណាបាទពាក្យទី4 blanket ហ្នឹងប្រែថាភួយបាទពាក្យទី5 pillow បាទ pillow ហ្នឹងប្រែថាខ្នើយបាទអញ្ចឹងពាក្យទី1 mat កន្ទេលពាក្យទី2 rug កម្រាលព្រំពាក្យទី3 mattress ពូកពាក្យទី4 blanket ភួយពាក្យទី5 pillow ខ្នើយអញ្ចឹងយើងបន្តទៅប្រយោគតែម្ដងណាបងប្អូនប្រយោគទី1គឺបាទ This is a red mat មានន័យថានេះគឺជាកន្ទេលពណ៌ក្រហមមួយបាទប្រយោគទី2 The dog lay on the rug មានន័យថាឆ្កែបានដេកលើកម្រាលព្រំណាបាទប្រយោគទី3 It is a soft mattress មានន័យថាវាគឺជាពូកទន់មួយបានន័យថាពូកហ្នឹងគេងទៅវាទន់ស្រួលហ្នឹងហើយប្រយោគទី4គឺ There are two blankets មានន័យថាមានភួយ2បាទអញ្ចឹង blankets កន្លែងហ្នឹងគឺប្រែថាភួយហ្នឹងឯងបាទប្រយោគទី5គឺ This is a big pillow បាទនេះគឺជាខ្នើយធំមួយបាទដូច្នេះបងប្អូនក្នុងវីដេអូនេះយើងសិក្សាតែ5ពាក្យហ្នឹងហើយបាទដូច្នេះសូមអរគុណសូមជម្រាបលា